រាជការព្រះបាទជ័យវរ្ម័នទី7តាមរយៈព្រះមេត្តាព្រះនាមជូដមនីព្រះបាទជ័យវរ្ម័នត្រូវបានភ្ជាប់ព្រះអង្គទៅជាមួយនឹងព្រះរាជវង្សមុនសម័យអង្គរហើយតាមរយៈព្រះបិតាព្រះបាទតារានិងព្រះវរ្ម័នទី2ទៅជាមួយនឹងព្រះរាជវង្សមហិន្ទរៈបុរាព្រះអង្គត្រូវជាចៅក្មួយ ព្រះបាទសូរ្យវរ្ម័នទី2គឺខ្លួនព្រះអង្គនេះហើយដែលត្រូវទទួលភារកិច្ចយ៉ាងធ្ងន់បំផុតដើម្បីរំដោះប្រទេសកម្ពុជាឲ្យដកខ្លួនផុតពីសមុទ្រគ្រោះអាសន្នគឺការកាន់កាប់ពីកណ្ដាប់ដៃចាមក្រោយពីព្រះអង្គបានទទួលដំណឹងពីអនិច្ចកម្មនៃព្រះបិតាព្រះអង្គព្រមទាំងការពៀនរាជពីសំណាក់ ត្រីភូវនិតវរ្ម័នដំណើរគ្នានឹងការបាត់ខ្លួននៃព្រះបាទយសោវរ្ម័នទី2ដែលជាក្សត្រក្រុងរាជដីស្រុកច្បាប់អនាគតព្រះបាទជ័យវរ្ម័នទី7ដែលកំពុងហុំព័ទ្ធទីក្រុងពិជ័យនៃប្រទេសចម្ប៉ាក៏បានប្រញាប់ប្រញាល់វិលត្រឡប់មកមហានគរវិញជាបន្ទាន់ប្រហែលជាក្នុង ព្រះរាជបំណងចង់អនុវត្តនៅសិទ្ធឡើងក្រុងរាជរបស់ព្រះអង្គតែលោកព្រះអង្គបានមកដល់ព្រះរាជធានីហើយព្រះអង្គទ្រង់ឆ្វេងយល់ថាគប្បីព្រះអង្គស្ថិតនៅស្ងៀមមួយរយៈសិនដោយសង្ងំលាក់ខ្លួនព្រះអង្គក្នុងអាណាមឹកទម្រាំស្ថានភាពហុចឱកាសដើម្បីឲ្យព្រះអង្គបញ្ចេញខ្លួនព្រះអង្គឡើងវិញ សិលាចារឹកនៅភិមានអាកាសនិយាយពីព្រឹត្តិការណ៍នេះថាក្រោយពីព្រះបាទយសោវរ្ម័នបានត្រូវខ្មាំងពៀនរាជដណ្ដើមយកព្រះរាជសម្បត្តិនិងប្រហារជីវិតបងព្រះបាទជ័យវរ្ម័នបានគង់សណ្ឋិតនៅក្នុងប្រទេសរងចាំឱកាសដើម្បីរំដោះទឹកដីដែលធ្ងន់ដោយឧក្រិដ្ឋកម្ម ក្នុងកំឡុងការរងចាំដ៏យូរលង់នេះព្រះរាជនីព្រះនាងជ័យយារាជាទេវីដែលជាអ្នកគោរពបូជាព្រះពុទ្ធសាសនាដ៏ជ្រាលជ្រៅបានសុខព្រះទ័យធ្វើព្រះទុក្ករិយាយ៉ាងយូរអង្វែងដើម្បីជួយព្រះស្វាមីឲ្យមានជោគជ័យក្នុងការរំដោះប្រទេសជាតិឲ្យបានកិច្ចផុតពីកណ្ដាប់ដៃស្ដេចពៀមរាជ ព្រះទុក្ករិយានីត្រូវបានសិលាចារឹកភិមានអាកាសបរិយាយដ៏វែងអន្លាយដោយការគោរពបូជាចំពោះព្រះស្វាមីព្រះទេវៈសត្រីនេះបានបន់ស្រន់សូមឲ្យព្រះស្វាមីរំដោះទឹកដីឲ្យផុតរួចពីជំរៅនៃមហាសមុទ្រគ្រោះអាសន្នក្រោយពីការវាយលុកកាន់កាប់ ព្រះរាជធានីនៃតបចាមព្រមទាំងការបាត់បង់ជីវិតនៃព្រះចៅត្រីភូវនិតវរ្ម័នព្រះបាទជ័យវរ្ម័នទ្រង់ឆ្វេងយល់ថាឱកាសដែលរងចាំបានហុចមកហើយគ្រានោះព្រះអង្គបានកើនឡើងទ័ពទៅវាយទ័ពឈ្លានពានចាមជាច្រើនកន្លែងដោយជោគជ័យតែជ័យជំនះជាកំហិត គឺជ័យជំនះដែលព្រះអង្គដណ្ដើមបានពីតបចាមនៅលើទន្លេសាបដែលជាសញ្ញានៃការរំដោះប្រទេសជាតិពីក្រញាំចាមជាស្ថាពរមហាជោគជ័យខាងជើងទឹកនេះជាឱកាសដែលធ្វើឲ្យព្រះអង្គបានសងសឹកលើតបចាមដោយព្រះអង្គបានកំទេចនៅនាវាចរដែលបួនឆ្នាំមុនជាមជ្ឈបាយ នាំឲ្យខ្មាំងអាចចូលមកកាន់កាប់ព្រះរាជធានីបានយុទ្ធនាការនេះបានត្រូវចម្លាក់ប្រាសាទបាយ័ននិងបន្ទាយឆ្មារនិយាយរៀបរាប់ដោយល្អិតល្អន់នៅឆ្នាំ 1181ក្រោយពីព្រះអង្គបានរំដោះប្រទេសចប់សពគ្រប់ហើយ
ទើបព្រះអង្គរៀបចំពិធីពិសេសឡើងគ្រងរាជ្យបន្ទាប់ពីនោះភ្លាមព្រះអង្គទ្រង់បានរៀបចំជួសជុលទីក្រុងដោយគ្មានបង្អង់ព្រមទាំងស្ថាបនារាជធានីឡើងវិញដែលនឹងមានឈ្មោះថាអង្គរធំឬមហានគរ